អរុណសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកជួបយាយយើងនៅព្រឹកនេះដែរយាយយើងមានតម្រុយថ្មីថ្មីសម្រាប់ពុកម៉ែបងប្អូនទស្សនានិងមើលកំសាន្តលេងសម្រាប់ថ្ងៃទី14ខែ5 2026តម្រុយរបស់យាយគឺមានប៉ុណ្ណឹងហើយយាយក៏មានសុបិននិយាយជូនពុកម៉ែបងប្អូនស្ដាប់កំសាន្តដូចគ្នាតាមមុននឹងនិយាយសុបិនយាយក៏សូមពឹងពុកម៉ែបងប្អូនដែលចូលរួមទស្សនាទាំងអស់គ្នានេះកុំភ្លេចជួយចុចពាក្យ like ជាវ Subscribe ឬកណ្ដឹងឲ្យ Channel ថ្មីយាយម្នាក់មួយផងមុនណាដើម្បីទទួលបានវីដេអូក្រោយៗតែចង់ពុកម៉ែបងប្អូនចូលមកស្ដាប់សុបិនយាយយំមិញនេះយាយសុបិនឃើញរៀងចម្លែកតិចណាបងអូនហ្នឹងហើយសុបិនឃើញកូនក្មេងកូនក្មេងប៉ុន្តែក្មេងហ្នឹងពេលរត់មកខ្លាចទៅជាខ្លាខ្លាហ្នឹងខ្លាអត់ធំម៉ានទេរបៀបដូចកូនខ្លាអញ្ចឹងណាស្រាប់តែឃើញមនុស្សច្រើនខ្លាហ្នឹងខ្លាចទៅជាកូនក្មេងវិញហើយរត់ចូលនៅក្នុងផ្ទះរត់ចូលនៅក្នុងផ្ទះឈើមួយណាកូនកូនខ្លាហ្នឹងណាប៉ុន្តែឃើញមនុស្សទៅខ្លាហ្នឹងបែរទៅជាកូនក្មេងវិញចារៀងប្លែកណាបងអូនហ្នឹងហើយអញ្ចឹងយាយក៏កាត់យក51 54 41 48 49 154 140គុត151អស់50និងអស់40អញ្ចឹងពុកម៉ែបងអូនចេះកាត់លេខអីក៏យកតាមនឹងទៅណាចាហើយក៏ជូនពរហេងហេងសំណាងល្អទាំងអស់គ្នាអញ្ចឹងវីដេអូយាយក៏មានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយបាយបាយ។